សួស្តីអ្នកទាំងអស់គ្នាសូមស្វាគមន៍មកកាន់ Channel Itowem អូខេអញ្ចឹងវីដេអូខ្ញុំនៅថ្ងៃនេះដែរគឺខ្ញុំមកប្រាប់អ្នកទាំងអស់គ្នារបៀបបញ្ចូល code random ដើម្បីធ្វើការបាននៅកាដូពីការ random របស់យើងហ្នឹងអញ្ចឹងនៅក្នុងការ random ហ្នឹងពេលដែលយើងធ្វើហើយគឺវានឹងទទួលបាននៅ card fragment ចំនួន10និងអាចទទួលបាន card ពណ៌ស្វាយហ្នឹងអ្នកទាំងអស់គ្នាគឺចំនួន100ចំណុចរបៀបធ្វើវាគឺងាយស្រួលតែអ្នកទាំងអស់គ្នាអ្នកទាំងអស់គ្នាគ្រាន់តែធ្វើការយកកូដទៅបញ្ចូលនៅក្នុងកន្លែង random code នៅក្នុង website Mobile Legends ហ្នឹងអញ្ចឹងអ្នកទាំងអស់គ្នាចង់ចូលទៅកាន់website Mobile Legends អ្នកទាំងអស់គ្នាអាចចូលទៅតាម link ដែលខ្ញុំមានដាក់នៅខាងក្រោម description ហ្នឹងអ្នកទាំងអស់គ្នាចុចលើ link ហ្នឹងទៅនឹងចូលទៅដល់នៅកន្លែង random code Mobile Legendsអូខេហ្នឹងហើយអញ្ចឹងមុននឹងចូលទៅកាន់ website ហ្នឹងអ្នកទាំងអស់គ្នាមើល ID អ្នកទាំងអស់គ្នាសិនទៅដើម្បីយកទៅ sign in ចូលទៅក្នុងកន្លែង random code អញ្ចឹងអ្នកទាំងអស់គ្នាមើលកន្លែង ID អ្នកទាំងអស់គ្នាឲ្យចាំសិនទៅអញ្ចឹងបងខ្ញុំ45 46 28 322អូខេអញ្ចឹងខ្ញុំចាញ់ទៅក្រៅគឺចូលទៅកាន់កម្មវិធី Safari ហ្នឹងហើយអ្នកទាំងអស់គ្នាអញ្ចឹងខ្ញុំបានធ្វើការបើកនៅwebsite Mobile Legends រួចហើយនៅកន្លែង random code ហ្នឹងអញ្ចឹងនៅត្រង់កន្លែងនេះគេឲ្យយើងធ្វើការវាបញ្ចូល code ដែលយើងដែលមានសុពលភាពអាចធ្វើការ random បានហើយនៅត្រង់កន្លែង game ID នេះគឺជា ID game របស់អ្នកទាំងអស់គ្នាអូខេអញ្ចឹងអ្នកទាំងអស់គ្នាធ្វើការវាបញ្ចូលនៅ ID តាមខ្ញុំមកអូខេហ្នឹងហើយអញ្ចឹងបើសិនជាអ្នកទាំងអស់គ្នាចង់ចូលមកកាន់ website ហ្នឹងអ្នកទាំងអស់គ្នាចុចនៅលើ link ដែលខ្ញុំដាក់នៅខាងក្នុង description ហ្នឹងអ្នកទាំងអស់គ្នាចុចលើ link ហ្នឹងទៅនឹងចូលមកដល់ត្រង់កន្លែងហ្នឹងហើយអញ្ចឹងនៅត្រង់កន្លែងនេះគឺយើងវាយ ID មក45 46 28 322បន្ទាប់ពីអ្នកទាំងអស់គ្នាធ្វើការដាក់ ID ហើយអ្នកទាំងអស់គ្នាចុចពាក្យ send សិនទៅចាំខ្ញុំនឹងប្រាប់របៀបបញ្ចូល code តាមក្រោយពេលដែលយើងសែនចឹងទៅគឺមានលេខកូដស្ញើចូលទៅកាន់ Mobile Legends របស់អ្នកទាំងអស់គ្នាឥឡូវខ្ញុំចូលទៅកាន់ game វិញដើម្បីទៅមើលកូដដែលយើងបានស្នើមិញហ្នឹងចឹងយើងចូលមក Mobile វិញមកអូខេអ្នកទាំងអស់គ្នាចឹងយើងចុចមើលកន្លែងសាចឹងអ្នកទាំងអស់គ្នាបើសិនជាអត់ឃើញទេអ្នកទាំងអស់គ្នាធ្វើការបិទ gameបើសិនជាវាអត់ឃើញសារមកអ្នកទាំងអស់គ្នាធ្វើការបិទ game មកហើយយើងធ្វើការបើកវាសារថ្មីបន្ទាប់ពីយើងធ្វើការបើកវាមកអ្នកទាំងអស់គ្នានឹងឃើញមានសារនៅក្នុងរបស់អ្នកទាំងអស់គ្នាដែលគេផ្ញើលេខកូដឲ្យយើងយកទៅ verify នៅកន្លែងហ្នឹងអូខេចុចខ្វាយវាវិញហ្នឹងហើយអ្នកទាំងអស់គ្នាអញ្ចឹងនេះសារដែលយើងបានស្នើកូដមិញហ្នឹងអូខេចុចច្រឡំអ្នកអញ្ចឹងអ្នកទាំងអស់គ្នាកាត់លេខកូដហ្នឹងទៅ518125អ្នកទាំងអស់គ្នាយកលេខកូដហ្នឹងទៅវាបញ្ចូលនៅកន្លែងហ្មងហាមួយអូខេចុចច្រឡំ512185អញ្ចឹងបន្តមកទៀតគឺអ្នកទាំងអស់គ្នាត្រូវធ្វើការវាយបញ្ចូលកូដដើម្បីធ្វើការ random អញ្ចឹងលេខកូដហ្នឹងគឺអ្នកទាំងអស់គ្នាធ្វើការវាបញ្ចូលតាមខ្ញុំមកទើបអាចទទួលបាននៅកាដូដែលគេ send ឲ្យយើងអញ្ចឹងបើអ្នកទាំងអស់គ្នាអត់វាបញ្ចូលតាមខ្ញុំទេគឺកូដហ្នឹងវាមិនអាចប្រើការបានទេហ្នឹងហើយអញ្ចឹងយើងចូលទៅកន្លែងរូបភាពសិនដោយសារតែកូដហ្នឹងខ្ញុំបាន screenshot ទុកហ្នឹងហើយអញ្ចឹងលេខកូដវា 96DGL72QA អ្នកទាំងអស់គ្នាធ្វើការវាបញ្ចូលតាមខ្ញុំមក 96DGLL72QA អញ្ចឹងយើងចូលមកកាន់ website វិញ 96DGLL72QAQA ហ្នឹងហើយអញ្ចឹងបន្ទាប់ពីយើងធ្វើការដាក់លេខកូដចូលរួចហើយយើងចុចពាក្យ random ទៅ
ឺនឹងមានសាអាចរទៅក្នុងរបស់យើងមួយទៀតហើយយើងនឹងធ្វើការខ្លាមយកទៅនឹងអាចទទួលបាននៅកាត់ fragment ហើយហើយកាត់ fragment ប្រហមនេះគឺយើងសំវាទៅដើម្បីធ្វើការទិញ hero អូខេហ្នឹងហើយអញ្ចឹងបន្ទាប់ពីយើងធ្វើការដាក់លេខកូដអីរេរាល់អស់ហើយអ្នកទាំងអស់គ្នាចុចពាក្យ random ទៅអញ្ចឹងនៅពេលដែលអ្នកទាំងអស់គ្នាចុចពាក្យ random គឺវានឹងមានពាក្យមួយគេដាក់ success បើវាដាក់ load មក success គឺយើងនឹងមានសារចូលទៅក្នុង Mobile Legend ដែលយើងអាចទទួលបាននៅកាដូអូខេ verify code error អញ្ចឹងនេះ code ខ្ញុំដាក់ខុសអញ្ចឹងប្រហែលជាខ្ញុំវាមិនចូលវាខុសឥឡូវខ្ញុំចូលទៅមើលវាភាសាទៀតវាមិនមែនខុសកន្លែង code random ទេអ្នកនរគឺខុសកន្លែង code ដែលយើងស្នើវាទៅកាន់ Mobile Legend មិញហ្នឹងដែលខ្ញុំធ្វើការស្នើវាហើយប្រហែលជាខ្ញុំវាមិនចូលខុសអូខេគឺហ្នឹងហើយខ្ញុំវាយខុសមែន518125គឺខ្ញុំមកវាយបិច្រាស់នៅទាំងអស់គ្នាគឺនៅត្រង់កន្លែងនេះ81ឯង81 25អញ្ចឹងខ្ញុំបញ្ជាក់អ្នកទាំងអស់គ្នាបន្តិចនៅត្រង់កន្លែងកូដលើហ្នឹងអ្នកទាំងអស់គ្នាធ្វើការវាយបញ្ចូលតាមខ្ញុំទាំងអស់ឲ្យដូចគ្នាតែនៅត្រង់កន្លែង verification code verification ហ្នឹងអ្នកទាំងអស់គ្នាអ្នកទាំងអស់គ្នាធ្វើការវាយបញ្ចូលកូដផ្ទាល់ខ្លួនដែលអ្នកទាំងអស់គ្នាធ្វើការ send code Mobile Legend មកអ្នកទាំងអស់គ្នាហ្នឹងដាក់ ID ហើយអ្នកទាំងអស់គ្នា send ទៅអញ្ចឹងវានឹងមានសារផ្ញើលេខកូដមកអ្នកទាំងអស់គ្នាដាក់កូដហ្នឹងចូលអូខេឥឡូវកុំឲ្យខាត់ពេលយូរយើងចុចពាក្យ random ទាំងអស់គ្នាអូខេអ្នកទាំងអស់គ្នាអញ្ចឹងនេះគឺខ្ញុំទទួលបានកាដូហើយឥឡូវខ្ញុំចូលទៅកាន់ Mobile Legend វិញហើយបើសិនជាអ្នកទាំងអស់គ្នាវាយខុសគឺលោដូចខ្ញុំពីដបងអញ្ចឹងគឺវា load ដាក់ verify code error ឬក៏ code limit បើសិនជាយើងវាយ code តាមខ្ញុំខុសអូខេឥឡូវយើងចូលទៅកាន់ Mobile Legend វិញអូខេឥឡូវអត់ទាន់បានឃើញសារចូលមកទេឥឡូវយើងត្រូវតែធ្វើការបិទ game ហើយបើកមកវិញអូខេបិទហើយបើកម្ដងទៀតហើយហ្នឹងហើយអ្នកទាំងអស់គ្នាអញ្ចឹងបើសិនជាអ្នកទាំងអស់គ្នាពេញចិត្តវីដេអូនេះសូមកុំភ្លេចជួយចុច like ហើយជួយចុច subscribe លើ channel របស់ខ្ញុំណាមួយផងដើម្បីទទួលបាននូវវីដេអូថ្មីថ្មីដែលខ្ញុំនឹងធ្វើការ upload ជារៀងរាល់ថ្ងៃតែម្ដងអូខេឥឡូវយើងចូលមកវិញហើយច្រឡំចុចលើ spotlight អ្នកទាំងអស់គ្នាហ្នឹងហើយអ្នកទាំងអស់គ្នាអញ្ចឹងនេះមានសារផ្ញើមកទៀតហើយគេដាក់ give re random meet ចាំមិនន័យថាយើងធ្វើការ random បានជោគជ័យនេះអ្នកទាំងអស់គ្នាកាដូដែលយើងទទួលបានពីវាអញ្ចឹងយើងចុចខ្លាមទៅកាដូហ្នឹងគឺជាកាដូ Christmas Christmas stream reward អញ្ចឹងយើងចុចបើកវាអ្នកទាំងអស់គ្នាអូខេអ្នកទាំងអស់គ្នាអញ្ចឹងនេះគឺយើងទទួលបាននៅកាត fragment 10និង magic នេះ magic អាកាតពណ៌ស្វាយហ្នឹងគឺចំនួន100អូខេហ្នឹងហើយអញ្ចឹងការ random ចប់ហើយហើយបើសិនជាអ្នកទាំងអស់គ្នាអាចស្ដាយជ្រាវរកបានកូដថ្មីថ្មីអាចធ្វើការ random តើបានដូចគ្នាអ្នកទាំងអស់គ្នាមិនចាំបាច់តែកូដធ្វើតាមខ្ញុំទេនិយាយទៅកូដហ្នឹងគឺមានគេធ្វើច្រើនអ្នកទាំងអស់គ្នាពិសេស channel របស់ស្រុកគេហ្នឹងគឺគេមានធ្វើច្រើននៅរបៀបនិយាយទៅមិននៅរបៀបឯគឺលក្ខណៈថាគេសបោកូដ random ទទួលបាននៅការ fragment ច្រើនអញ្ចឹងអាការ fragment ហ្នឹងគឺមិនអត់បញ្ចោយទេអ្នកនរគ្នាគឺយើងសំទៅអាចធ្វើការទិញ hero បានអញ្ចឹងអ្នកនៅត្រង់កន្លែង fragment នេះអ្នកនៅត្រង់កន្លែង fragment បើយើងសំវាកាន់តែច្រើនទៅយើងអាចធ្វើការទិញ skin ទិញ hero មិនបាច់ប្រើ diamond ទេនេះអ្នកនរគ្នាឃើញស្រាប់ហើយបើយើងសំវាទៅគឺអាចធ្វើការទិញ hero បានអូខេហ្នឹងហើយអញ្ចឹងវីដេអូហ្នឹងគឺមានតែប៉ុណ្្នឹងទេបើសិនជាអ្នកទាំងអស់គ្នាគ្រប់ត្រួតលើ channel របស់ខ្ញុំ complete តាមដានវីដេអូរបស់ខ្ញុំមិនដល់ចប់ទេអញ្ចឹងជួបគ្នានៅវីដេអូក្រោយជាបន្តទៀតបាយបាយ